បងប្អូនដែលមានចេកទុំចូលទុកចោលឲ្យដឹងធ្វើអីតោះថ្ងៃនេះខ្ញុំសូមធ្វើការចែករំលែកទៅលើវិធីសាស្ត្រដែលយើងយកចេកមកច្នៃធ្វើជាទឹកខ្មេះដែលគេហៅថាទឹកខ្មេះចេកចូលពុកម៉ែបងប្អូនឥឡូវហ្នឹងគឺយើងបកចេករបស់យើងឲ្យស្អាតដូចនេះខ្ញុំចឹងមកចិត្តយកកន្លែងណាជាប់ចោលឲ្យអស់ដើម្បីយើងធ្វើចេកចឹងបងប្អូនតបមកគឺបងប្អូនមានកន្លថ្មក៏បានកន្លជ័រក៏បានដាក់ចេករបស់យើងមិញហ្នឹងរៀបចូលមកបែបនេះមកណាបងប្អូនបន្ទាប់ពីយើងរៀបទុកដាក់ចេករបស់យើងបានត្រឹមត្រូវហើយគឺបងប្អូនត្រូវតាបន្ថែមស្ករបងប្អូនអញ្ចឹងស្ករនេះគឺនាងខ្ញុំបន្ថែមមួយវែកទេបងប្អូនបន្ទាប់ពីបន្ថែមស្ករមួយវែកហើយគឺយើងចាប់ផ្ដើមយកទឹកជារបស់យើងបងប្អូនដើម្បីចាក់ចូលមកក្នុងចេករបស់យើងដែលដាក់រៀបចំក្នុងកន្លនឹងហើយអញ្ចឹងយើងដាក់ចេករបស់យើងនឹងហើយយើងមើលឲ្យស្មើអញ្ចឹងណាបងប្អូនហើយកន្លែងដែលយើងឃើញកតិចយើងចិត្តទៅជាប់ដោយអីហ្នឹងគឺនឹងខ្ញុំធ្វើការយកវែកដួសចេញអញ្ចឹងបងប្អូនអញ្ចឹងនេះខ្ញុំដួសចេញដើម្បីកុំឲ្យវាមានកតិចនៅក្នុងហ្នឹងបន្ទាប់ពីយើងដាក់រួចហើយគឺយើងយកទៅផ្អាប់ទុកបងប្អូនអញ្ចឹងនេះនាងខ្ញុំខូបវាទុកចោលរយៈពេល1ខែបងប្អូនទឹកខ្មេះចេករបស់យើងបន្ទាប់ពីនាងខ្ញុំផ្អាប់ទុករយៈពេល1ខែមកគឺនាងខ្ញុំទៅមើលបងប្អូនអញ្ចឹងនេះជាទឹកខ្មេះដែលយើងបានរក្សាទុករយៈពេល1ខែវាឡើងกระดาษចឹងណាបងប្អូនបន្ទាប់មកគឺយើងយកកតោដែលស្អាតមួយមកសម្រាប់ច្រោះយកទឹកខ្មេះរបស់យើងយកមកប្រើប្រាស់ចឹងបងប្អូនអញ្ចឹងនេះខ្ញុំចាប់ផ្ដើមបើកគម្របវាហិតក្លិនគាត់នៅក្បែរប៉ុណ្ណឹងគឺមានរសជាតិមានអារម្មណ៍ថាឈ្ងុយទៅលើក្លិនទឹកខ្មេះហ្នឹងតែម្ដងបងប្អូនហើយនេះខ្ញុំដាក់បែបនេះដាក់កត្រង់ដើម្បីត្រង់យកតែទឹកខ្មេះថ្លាទេបងប្អូនដើម្បីយកមកធ្វើជាម្ហូបចឹងណាហើយទឹកខ្មេះរបស់យើងគឺបានប៉ុណ្្នឹងឯងបងប្អូនគឺដល់មួយកូនដបហ្នឹងទេហើយទឹកខ្មេះចេករបស់យើងពេលនេះគឺយើងអាចយកទៅធ្វើជាម្ហូបអាហារបានដែរបងប្អូនសម្រាប់បងប្អូនដែលចូលចិត្តអាហារដែលមានរសជាតិជូរដូចជាញ៉ាំដូចជាភ្លាយហ្នឹងបងប្អូនអាចប្រើជំនួសក្រូចឆ្មាបានបងប្អូនហើយវីដេអូរបស់នាងខ្ញុំគឺមានតែប៉ុណ្្នឹងទេសូមអរគុណបងប្អូនសម្រាប់ការតាមដានលើវីដេអូរបស់នាងខ្ញុំក្នុងថ្ងៃ